បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel David ទិញលក់ឡានបាទថ្ងៃនេះខ្ញុំបាទមានបន្លែមួយគ្រឿងមួយឆ្នាំ03ភ្នំពេញបាទ 2AL បាទ4764បាទទឹកថ្នាំស៊ីនមួយជុំណាបាទចំពោះពុកម៉ែបងប្អូនដែលកំពុងស្វែងរកឡានកាមេរីបន្លែ03 LE បាទកៅអីចុចបាទជាពិសេសបាននៅស៊ីនមួយជុំឡានអត់បុកអត់ប៉ះមុខក្រោយបាទអញ្ចឹងបាទសូមទស្សនាការ live រូបភាពរបស់ខ្ញុំបាទដូចតទៅបាទមានចំណាប់អារម្មណ៍សូមកុំភ្លេចបាទទំនាក់ទំនងមកខ្ញុំបាទផ្ទាល់លេខទូរស័ព្ទទាំង3ប្រព័ន្ធរបស់ខ្ញុំបាទនិងតម្លៃចរចាខ្ញុំបានសរសេរនៅក្រោមវីដេអូនេះរួចហើយណាបាទឡាននេះនៅស៊ីនមួយជុំតែម្ដងបាទក្នុងលឿងបាទក្នុងលឿងបាទឡានដែលធ្លាប់ប៉ះធ្លាប់បុកមុខក្រោយបាទមុខខ្ជូតបើនិយាយគូតវិញខ្ចីនៅទាំងអស់បានកៅស៊ីននៃបាទនៅទាំងអស់តែម្ដងណាបាទព័ត៌មានលម្អិតនៃកាមេរីបន្លែ03លីនេះបាទលោកលាតស្អាតបាទមានចំណាប់អារម្មណ៍សូមតាក់ទងមកខ្ញុំបាទផ្ទាល់ណាបាទបន្ទាប់ពីបងប្អូនបានទស្សនារូបភាពបន្តិចបន្តួចនេះបាទមានចំណាប់អារម្មណ៍សូមទំនាក់ទំនងមកណាបាទឡានធានាជូនឡានមានឯកសារគ្រប់ឡានធានាជូនឡានអត់កាត់តបាទជាពិសេសអត់ប៉ះអត់បុកនិងឡាននៅស៊ីនទាំងអស់តែម្ដងទឹកថ្នាំសាច់ដែកទេបាទចំពោះអតិថិជនដែលមិនទាន់បានចុច Subscribe លើ Channel ខ្ញុំបាទសូមជួយចុច Subscribe ម្នាក់មួយណាបាទអញ្ចឹងអរគុណច្រើនខ្ញុំបាទក៏សូមបញ្ចប់ត្រឹមនេះនិងសូមជម្រាបលាបាទ